nhiệt nhôm sắc xa nơi Pariyat để thua có chết để sắc xa tới tại tròn ca Paribat có tới tại ở mũi nơi tròn rồi bó đây mình tiếng đây chỉ bỏ mắt ở thua mình tiếng không ca để dân chất hơn chùm cua phải nhát chẳng lai đôi chia vật thọ sầm phê rẽ rư mình nụ sạchแต่อารมณ์บรมัตประกอบด้วยวิปัสสนาเราให้โดยใช้การมันเตี้ยงในจองท่าระโถตรองจำนวนนี้มันอาจหนึ่งปะดิใส่หรือทาหนึ่งจีเวียงเอาเคยเข้าเว็บปะละเตยเชียประกาศเตยเตคือเตยแต่เคยท่าระบหน้ามันเตี้ยงระบนู้คือมันเม่นเชียระบเยินระบหน้ามันเตี้ยงระบนู้มันเม่นเชียเยินระบหน้ามันเตี้ยงระบนู้มันเม่นเชียคลุ้นระบเยินได้ชัดเลยท่าระบหน้าเดี๋ยวเมียนกาการล้างจะทำหน้าระบนู้เมียนกามันเตี้ยงเชียมันจักเมียนกามันเตี้ยงประจำสองข้าเปรียนนกกะอีกข้อโลกก็บ้านสมได้ในสิกได้อุปมาหามันเนี่ยพระองค์ใส่จังหลายโดยเกี่ยงประติบได้เป็นเดนอยเปรนก็มันเตี้ยงเจียระบออกเตยสาบโซนเตยเจียธรรมดาประเชษก็มันเตี้ยงเมียนกาออกเตยสาบโซนเตยเจียธรรมดาอันดาประติบก็มันเตี้ยงเมียนกาออกเตยสาบโซนเตยเจียธรรมดาปนลือในประติบนู้ก็มันเตี้ยงเมียนกาออกเตยหนึ่งสาบโซนเตยเจียธรรมดามันเนี่ยพระองค์ใช้ต่างหลายบางเมียนบอกว่าหน้ามันเนี่ยโปลท่าประติเดเป็นจะน้อยเปรงนี้เปรงก็เหมือนเตียงเมียนกาออเตยซาบโซนเตยจะธรรมดาประเชษก็เหมือนเตียงเมียนกาออเตยซาบโซนเตยจะธรรมดาเตียงอันดาประตินุก็เหมือนเตียงเมียนกาออเตยซาบโซนเตยจะธรรมดาใต้บอกว่านุโปลท่าผลลือนุเตียงทัดเทเตียงตอดเหมือนปลายปลัวลายใต้เปียระบอบเนี่ยนุเตยได้หรือเต้บอกเป็ดโลมิจ้าเปียระบอบเนี่ยนุเหมือนเตยเต้เนี่ยพระองค์ใช้ต่างหลายใต้ปลัวให้แต่ไว้บอเป็ดโลกมิจ้าโปรธากาประติบแต่เป็นจะได้เปรงนู้เปรงก็เหมือนเตียงประเชษก็เหมือนเตียงอันดาประติบก็เหมือนเตียงแต่งออสเตอร์โซนเตอร์อย่างนี้จำบัดยิ่งใหญ่ไว้ดาวเป็นลือต่างหลายเกี่ยวยงปวดบริษัทต่างหลายก็ใบดับในสิ่งใดอุปมาอย่างนี้เจ้าให้ก็ใบทวดตุกน้องเจ็ดเรื่อยโดยกาปิจารณาให้ปิจารณาเตียดโคตรต่อแต่เมียนเอากาในสเตะสร้างไปเชียนแย่การล้างดังสเพียบปิดในซองท่าระทั่วตามปิดปีเขานวลดักกะเลิกบ้านสำได้ท่ามันเนี่ยพระองค์ใช้ต่างหลายยางน้ำไม่อายะแต่หนักทางขนมเจ้าประมวยนี่ก็โดยเฉลี่ยได้เพราะอาศัยอายะแต่หนักทางขนมเจ้าประมวยนี่เวทเนี่ยไอ้หน้านี่มวยเจ็ดซอกก็ได้เจ็ดตุกก็ได้มันเจ็ดซอกมันเจ็ดตุกก็ได้หรือเมงการล้างโปรเมียนอายะแต่หนักทางขนมเจ้าประมวยนู้เชี่ยไปใจกาบางอย่างนี้บอกว่านุ่งเมาหนีเย้ท่าอายะแต่ละทางน้องจังประมวยในเหน่าหนีมวยสอบใจเหมือนเตียงปันตายเวแต่นี่ไอ้หน้าหนีมวยเจ็ดซอกก็ได้เจ็ดตกก็ได้เหมือนซอกเหมือนตกก็ได้เด็กการล้างตัวอายะแต่ละเชี่ยไปใจคือเวแต่นี่นุ่งไอ้เตียงตอดเท่เหมือนปลายปลัวตาเปียระบ้าเนี่ยนุ่งไตรได้หรือเต้บอเป็ดเล่าไม่จ้าเปียเนี่ยนุ่งมันไตรเต้ปลัวให้แต่ไว้บอเป็ดเล่าไม่จ้าปลัวท่าอายะแต่ละทางขนมเตียงผมมวยนี่เหมือนเตียงแตงออเตยโซนเตยไอจุดนั้นเวแต่นี่ไอหน้านี่มวยตัวจีซอกก็ได้เจีตกก็ได้เหมือนซอกเหมือนตกก็ได้เด็กการเมียนโปรอายะแต่ละเจียไปใจเนาะก็เหมือนเตียงได้คือเหมือนเตียงเตียงไปใจเหมือนเตียงเตียงเวแต่นี่เด็กการเมียนโปรไปใจคืออายะแต่ละเนาะมันเนี่ยโอนใส่ต่างหลายละอให้กาเคยระบอบกูเนียงเนาะตุ่มใบเปรี้ยอะไรเยอะบกเกลือต่างหลายจะโลกบานเคยโดยหนีได้เหตุโยมกับใบบานพิจารณาเมื่อคนลือประติบได้การล้างเพราะอาศัยอำนาจประติบเจดิมได้อำนาจประติบนั่งเมียนเปรย์เมียนประเชษธรรมดาอำนาจประติบได้การล้างเพราะอาศัยเปรย์ประเชษน้ำไม่เมียนคนลือสเพียบในทั่วแต่งอ้อนี้คือถ้ามันอาจยังยัวข้อบานท่าเปรย์เหมือนเตียงไตออสเตอร์ไปใช้เหมือนเตียงไตออสเตอร์อันดาดเหมือนเตียงไตออสเตอร์ปันแต่ผลลือนั่งเตียง
យើងមិនអាចយល់ខុសអញ្ចឹងបានទេព្រោះថាកាលណាបើអណ្ដាតប្រទីបនឹងជាដើមរលត់ហើយពន្លឺក៏អស់ទៅដែរសង្ខារធัวទាំងឡាយសុទ្ធតែកើតអំពីបច្ច័យរបស់ដែលកើតអំពីបច្ច័យតែងប្រែប្រួលសូន្យចាកតួខ្លួនមិនបានជាថិតថេរនៅទេបើសិនជាមានខ្លួនវិញនោះបច្ច័យអស់ទៅសភាពនៃសង្ខារធัวនោះតាំងនៅជាធម្មតាហើយដូចជាពន្លឺប្រទីបអញ្ចឹងបើអណ្ដាតប្រទីបរលត់ទៅហើយគឺបើសិនជាពន្លឺនោះតាំងនៅនេះសមនឹងថាវាមានខ្លួនរបស់វាអ្វីទាំងអស់ជានាមធัวនិងរូបធัวសុទ្ធតែអាស្រ័យបច្ច័យក្នុងទីនេះពិខុនន្តកៈលោកបានបញ្ជាក់ចំពោះវេទនាដែលជាសភាវៈមួយតែមានជាធម្មតាសម្រាប់យើងទាំងអស់គ្នាដូច្នេះក្នុងពេលនេះវេទនាឯណាមួយកំពុងប្រកបចំពោះញាតិញោមសូមញាតិញោមមានស្មារតីរលឹកបង្អោនការដឹងចំពោះសភាពនៃសេចក្តីដឹងខ្លួនក្នុងការសោយអារម្មណ៍ជាសុខសោមនស្សក្តីជាទុក្ខទោមនស្សក្តីឬក៏ថាជាឧបេក្ខាក្តីវេទនានោះគឺថាវាមានដើមរបស់វាដែលត្រូវកើតឡើងគឺត្រឹមអាយតនៈជាបច្ច័យប៉ុណ្ណោះមិនធ្លាប់មានដើមរបស់វាថិតថេរទៀងទាត់ឆ្ងាយអំពីអតីតមកនោះទេហើយខាងចុងបំផុតនៃវេទនាទាំង3វេទនាឯណានីមួយនោះគឺត្រឹមការរលត់ទៅវិញយ៉ាងនោះឯងនេះអាយុនៃសង្ខារធัวខ្លីយ៉ាងនេះដូច្នេះសេចក្តីដឹងខ្លួនក្នុងពេលនេះគឺកើតឡើងក្នុងពេលនេះមិនធ្លាប់បានកើតឡើងហើយក្នុងកាលអំពីមុនទេហើយក៏នឹងមិនកើតតទៅទៀតដែរនេះគឺជាញាតិញោមទាំងអស់គ្នានឹងឯងដែលបានសន្មត់ទៅលើសភាវៈសង្ខារថាញាតិញោមបងប្អូនស្រីប្រុសក្មេងចាស់តែបរមត្តធัวគឺអត់មែនជាបរោះជាស្ត្រីអីនៅក្នុងវេទនាខណ្ឌនឹងទេវេទនាខណ្ឌជានាមធัวអត់មានរូបរាងទ្រង់ទ្រាយសន្តានអ្វីទាំងអស់ជាបន្តទៅទៀតលោកធ្វើនៅសេចក្តីឧបមាថាមនាប្អូនស្រីទាំងឡាយដូចជាដើមឈើដែលមានក្លិនឈ្ងុយនៅលើផែនដីទាំងដើមនៃឈើនោះក៏មិនទៀងទាំងឫសនៃឈើនោះក៏មិនទៀងទាំងមែកសន្លឹកក៏មិនទៀងដូច្នេះសមោលនៃដើមឈើនោះក៏មិនទៀងដែរតែមានបុគ្គលដទៃបានពោលថាឫសនៃដើមឈើនេះក៏មិនទៀងដើមក៏មិនទៀងមែកស្លឹកក៏មិនទៀងប៉ុន្តែសមោលនៃដើមឈើនេះទៀងទាត់ថិតថេរតើពាក្យរបស់អ្នកនោះត្រូវទេបើពេទ្យលោកម្ចាស់មិនត្រូវទេព្រោះហេតុអ្វីបើពេទ្យលោកម្ចាស់ព្រោះឫសនៃដើមឈើនោះក៏មិនទៀងដើមក៏មិនទៀងមេឃសន្លឹកក៏មិនទៀងចាំបាច់ពោលស្វ័យដល់សមោលនៃដើមឈើនោះម្នាប្អូនស្រីទាំងឡាយសេចក្តីនោះយ៉ាងណាអាយតនៈខាងក្រៅទាំង6ក៏ដូចគ្នាដែរវេទនាឯណានីមួយជាសុខក្តីជាទុក្ខក្តីមិនជាសុខមិនជាទុក្ខក្តីដែលកើតមានព្រោះអាយតនៈខាងក្រៅទាំង6នោះកាលណាបើបុគ្គលពោលថាអាយតនៈខាងក្រៅនោះមិនទៀងតែងមានសេចក្តីប្រែប្រួលតែងមានសេចក្តីសាបសូន្យតែងមានសេចក្តីបាត់ទៅអស់ទៅប៉ុន្តែវេទនាឯណានីមួយជាសុខជាទុក្ខមិនជាសុខមិនជាទុក្ខដែលកើតឡើងព្រោះអាយតនៈខាងក្រៅនោះវេទនានោះទៀងពាក្យរបស់អ្នកនោះត្រូវទេបើពេទ្យលោកម្ចាស់មិនត្រូវទេព្រោះហេតុអ្វីព្រោះថាអាយតនៈខាងក្រៅទាំង6ដែលជាបច្ច័យនៃវេទនាទាំង3ឯណានីមួយនេះអាយតនៈនោះកាលបើមិនទៀងហើយវេទនាដែលកើតអំពីអាយតនៈជាបច្ច័យនោះក៏មិនទៀងដែរម្នាប្អូនស្រីទាំងឡាយល្អហើយកាលដែលពួកនាងបានឃើញយ៉ាងនេះសូមដីព្រះអរិយបុគ្គលទាំងឡាយក៏បានឃើញយ៉ាងនេះដែរញាតិញោមពុទ្ធបរិស័ទទាំងឡាយនេះគឺជាធម៌មួយដែលញាតិញោមអាចស្ដាប់យល់ចូលចិត្តបានហើយញាតិញោមអាចពិចារណាប្រព្រឹត្តទៅដើម្បីបង្អោនសតិរលឹកដឹងដល់លក្ខណៈនៃសភាវៈក្នុងពេលនេះញាតិញោមមិនមែនកំពុងសម្រានលក់ទេកំពុងខ្ចង់ស្មារតីស្ដាប់នៅធម៌តែសូម្បីនៅពេលកំពុងខ្ចង់ស្មារតីក៏មានសភាពនៃវេទនាឯណានីមួយកើតឡើងដែរដូចជាសោមនស្សវេទនាក្នុងការយល់សេចក្តីនៃធម៌ជាមហាកុសលប្រកបដោយសោមនស្សឬអាចនឹងមានតោមនស្សដោយប្រការណាក៏ជាវេទនាចេតសិកឬវេទនាខណ្ឌជាដើមប៉ុណ្ណឹងអាចញាតិញោមរលឹកដឹងបានព្រោះថាបើមិនមានវេទនាទាំងអស់នេះហើយសេចក្តីដឹងខ្លួនថាយើងក្នុងរូបខណ្ឌសុទ្ធក៏មិនមានដែរញាតិញោមមើលសាកសពមិនមានសេចក្តីដឹងខ្លួនថាអញនៅក្នុងសរីរៈនោះទេយ៉ាងណាមិញ
យើងដែលកំពុងនៅរស់រានមានជីវិតកំពុងស្ដាប់ធម៌ក្នុងពេលនេះដែលមានសេចក្តីដឹងខ្លួនថាអញនឹងឯងគឺជានាមធម៌សេចក្តីដឹងខ្លួនដែលប្រព្រឹត្តទៅដោយការសោយនៅអារម្មណ៍នឹងឯងជាវេទនាព្រោះហេតុដូច្នេះវេទនាឯណានីមួយក៏មិនមែនជាខ្លួនរបស់យើងដែរព្រោះវាមានការប្រែប្រួលម្ដងជាសុខម្ដងជាទុក្ខម្ដងមិនសុខមិនទុក្ខហើយកាលណាបើមិនមានវេទនាទាំង3នេះដោយប្រការណាហើយព្រោះការមិនមានផស្សៈជាបច្ច័យដែលផស្សៈនោះឯងមិនជាបច្ច័យនៃវេទនាសេចក្តីដឹងខ្លួនក្នុងរូបខណ្ឌនេះក៏មិនមានផស្សៈដែលរលត់ទៅនោះព្រោះការអស់ទៅនៃអាយតនៈអាយតនៈដែលរលត់អស់ទៅនោះព្រោះការមិនមាននៃនាមនឹងរូបការមិនមាននៃនាមនឹងរូបព្រោះការអស់ទៅនៃសង្ខារគឺអភិសង្ខារការអស់ទៅនៃអភិសង្ខារព្រោះការអស់ទៅនៃអវិជ្ជានេះជាសន្តិបត្តិដែលផ្ទុយឆ្លាស់អំពីការកើតឡើងនៃសង្ខារលោកដែលមានអវិជ្ជាជាបច្ច័យញាតិញោមពុទ្ធបរិស័ទទាំងឡាយនន្តកៈភិក្ខុប្រលោកបានសម្ដែងបន្តទៅទៀតថាមនាប្អូនស្រីទាំងឡាយដូចជាអ្នកសម្លាប់គោគឺគោឃាតកៈឬក៏កូនសិស្សអ្នកសម្លាប់គោនោះយកកំបិតដល់យ៉ាងមុតមកពន្លះស្បែកនៅមេគោមិនឲ្យដាច់សាច់ខាងក្នុងមិនឲ្យដាច់ស្បែកខាងក្រៅហើយក៏យកកំបិតនោះកាត់នៅសរសៃវាវកាត់នៅសាច់វាវកាត់នៅសរសៃកាត់នៅចំណងខាងក្នុងឲ្យជ្រះស្រឡះហើយទើបយកស្បែកដែលបានពន្លះយ៉ាងស្អាតនោះមកគ្របដណ្ដប់មេគោបើពួកជនណានិយាយថាមេគោនោះឯងនៅមានស្បែកតើពួកជននោះនិយាយត្រូវដែរឬទេបើពេតលោកម្ចាស់ពួកជននោះនិយាយមិនត្រូវទេម្នាក់ប្អូនស្រីសេចក្តីនេះព្រោះហេតុអ្វីបើពេតលោកម្ចាស់ព្រោះថាកាលដែលគោឃាតកៈនោះឯងបានពន្លះស្បែកនៃមេគោហើយអាចយកនៅសាច់វាវសរសៃនិងចំណងខាងក្នុងស្អាតអស់ហើយរលាស់នៅស្បែកយកមកគ្របដណ្ដប់មេគោនោះឈ្មោះថាប្រសិជ្ជៈស្បែកហើយម្នាក់ប្អូនស្រីទាំងឡាយសេចក្តីនោះពិតដូច្នេះឯងម្នាក់ប្អូនស្រីទាំងឡាយសេចក្តីឧបមានេះគឺជាការសម្ដែងដូចតទៅសាច់នៃមេគោនោះគឺជាឈ្មោះនៃអាយតនៈខាងក្នុងស្បែកនៃមេគោនោះគឺជាឈ្មោះនៃអាយតនៈខាងក្រៅសាច់វាវសរសៃនិងចំណងគឺជាឈ្មោះនៃកិលេសសញ្ញោចនៈនិងចំណងគឺនន្តិរាគៈកំបិតគឺជាឈ្មោះនៃបញ្ញាដ៏ប្រសើរម្នាក់ប្អូនស្រីទាំងឡាយពោឆាំងជាធัวមាន7ប្រការបុគ្គលណាដែលបានចម្រើនហើយអប់រំរឿយហើយរមែងអស់អាសវៈបានត្រាស់ដឹងបានជាក់ច្បាស់បានដល់នៅបច្ចុប្បន្នដោយចេតោវិមុតតិនិងបញ្ញាវិមុតតិដែលមិនមានអាសវៈសម្ដេចសម្រាននៅដោយអរិយាបថទាំង4តើពោឆាំងជាធัว7យ៉ាងនោះតើដូចម្ដេចបុគ្គលបានចម្រើននៅសតិសម្ពោឆាំងគៈធัวដែលអាស្រ័យនៅសេចក្តីស្ងប់ស្ងាត់គឺវិវេកអាស្រ័យនៅវិរិយៈគឺការប្រសិជ្ជៈដំរែងអាស្រ័យនៅនិរោធៈគឺការរំលត់ហើយឈាំមុខទៅកាន់ការលះបង់ចម្រើននៅធម្មវិជ្ជៈសម្ពោឆាំងគៈចម្រើននៅវិរិយៈសម្ពោឆាំងគៈចម្រើននៅបៃតិសម្ពោឆាំងគៈចម្រើននៅបស្សទ្ធិសម្ពោឆាំងគៈចម្រើននៅសមាធិសម្ពោឆាំងគៈចម្រើននៅឧបេក្ខាសម្ពោឆាំងគៈដែលអាស្រ័យនៅវិវេកដែលអាស្រ័យការប្រសិជ្ជៈដំរែកដែលអាស្រ័យនៅការរំលត់មានមុខឈាមទៅការលះបង់នេះអូនស្រីនេះគឺពោឆាំងគៈទាំង7ដែលបុគ្គលបានចម្រើនល្អហើយអប់រំរមែងអស់អាសវៈដោយការត្រាស់ដឹងនៅសច្ចធម៌គឺការត្រាស់ដឹងនៅអរិយសច្ចៈទាំង4ទេណាអស់អាសវៈដោយការត្រាស់ដឹងបានជាច្បាស់បានដល់ក្នុងបច្ចុប្បន្ននៅចេតោវិមុតតិនិងបញ្ញាវិមុតតិដែលមិនមានអាសវៈហើយសម្រាប់ចម្រើននៅដោយយាបទទាំង4យ៉ាងនេះឯងក្នុងការសម្ដែងនៅនន្តកោវេទសោតគឺអាវាតរបស់នន្តកៈភិក្ខុនេះក្នុងលើកទី1ក្នុងថ្ងៃនោះពួកភិក្ខុនីទាំងឡាយមានសេចក្តីត្រេកអររីករាយប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាដោយជាព្រះច័ន្ទខាងរនោច14រោចមិនបានសម្រេចនៅគុណវិសេសទេម្នានន្តកៈ
ngày ai ní nhẹ trôi tới ao ở vát đó thì những này chẳng lại nữa đôi ao vát đỏ đai ní tiệt chọc rồi cả rồi ná và ống ngày ai lại luôn là cả thì họ có ban sầm đai nơi ao vát đài miên sạch đây chẳng xong đôi để bán sầm đai anh mọc hay ní anhเลิกคราวเลิกตีปีพัวดอดได้นับดอดได้แต่อุปนิสัยสันซ้ำเหมือนเมนอุปนิสัยโดยมุ่นมาก็เปรี้ยดเมียนปรกเพียเฮ้ยกาเลยเปรี้ยดเมียนปรกเพียเฮ้ยพี่กันในดังไรนู้สมกากาเราซ้ำกูเฮ้ยชี้จิงตื้อประองกับบ้านตราหนึ่งพี่เถาะดังไรถ้ามันเนี่ยพี่เถาะดังไรน้องทั้งไงนี่พี่กันในดังไรบ้านสนับเนื้อว่าต่อบ้านนวลแต่กะพี่เถาะโดยจะไปจันแต่ปรามเกิดบรรณาพิจารณาจังพรามโรยนู้อย่างเตียบโตจมพดคือจะสาวตาปันบุกเกลให้ก็มันอยู่บรรณาพิจารณาจังพรามโรยนู้กับบ้านสำรักตื้อจีบเรือหอนอ้ออาสเวะให้ก็ประเดนิเปียนจีมวยนั่งไปเชียบเตะกดแต่ไม่โดยแต่บ้านสำนักรุ่ยเมาให้หนูเองนี่คือจีก้าสำนักนื้อประทัวมวยได้ยังประยาวในบ้านสำนักดอยมหาชนเหยียดเยิ้มพุทธบริษัทต่างหลายการศึกษาเละขณะในสเปเวะได้กำปงประกอบได้สเปเวะนู้ยังมันจำใบตือเฟื่อยังมันจำใบตือปังเก้าขนมตีเดตีนาต่างอ๋อเหยียดเยิ้มกันแต่โยบานใช่ไหมขนมกาประนับบัตรสเปปัฏฐานต่อตือขนมเปรขังมุกกระสายกลายกลายเทียบขนมประกาศนาขนมบาทนึ่งสมัยขนมมหาสเปปัฏฐานโสดบรรทับอัมพีกายานุปัสสนาสเตปทานให้ขนมเปนี่ขนมบกะรณาขนมบาจับเล็กนึกเคยดอกุนคือสกได้ละอระบาสามนะโดยบานอ่านเคยในขนมเปรียเทริเกียรติหานังบานออกกาดอละอขนมเปนี่รู้สึกเทียบในพุทธบริษัทคือประกฏมจ้าพร้อมเตียงเหยียดโยบองพระโอนก็สงับสงัดละอบริยากาก็เมียนสเพียบสระบ่มพรวงโดยเคลียงเติบแต่บังเอารุ่ยทำไมเพราะให้เด็กชายส้มเอาปฏิในเงียบโยมปวดบริษัทก็สระบ่มพรวงดำใบรวงจำเติบตัวในพัวได้ขยมประการนาขยมบ้านนั่งสำได้ในทางจงเปรเลียนี่คือบ่มปิงในสายอัดอ่อยบ้านจวบมวยขนมไงนี่โดยกุลประยาวในการอัดอารมณ์สเตปทานเกี่ยการบ่มปิงในศาสนาเกิดขนมเหมือนโดยในพุทธศาสนาดอบวรไทยทลานี่เองขนมการดำนาประวัติอัมพีประเนียงเราเห็นในประเนียงเราเห็นในนี้เหมือนแม่เราเห็นในเกี่ยวกับอนไซระบบพระอนุรุตไทยได้บานเตยเจียอากมาให้ใส่ในสกัดเตวเรียยูเตตายเจียเราในมวยอังเตียบได้บานบูเจียพี่กันในให้ก็เจียพระอรหันต์ไตหนึ่งเองรัวออกเตในอาเสือในขนมข้อตะกะในกายเทไรเกียท่ามขนมกาสำได้ยำตีประวัติระบบประเนียงเราในคือเมียนสิกได้ท่าประเนียงเราในบ้านบ่มปิงเนื้ออุปนิสัยยำตีเตกะกาขนมประพุทธมนดำใบอุปนิสัยในเปรนิเปียนดามใบสำรักในเปรนิเปียนคือการรุมลดกิเลสขนมสมัยต่อมาขนมพุทธกาลนี้เองก็บ้านปังการล้างจีโกนเนี่ยเมียนสมบัติดอกสดอมคือจีโกนเสียไทยจีโกนใส่แต่มวยหรอบอตระโกนไงมวยได้เปรียบสมาสามพุทธพระองค์ตรงตรัสสำได้ในประทัวเตชนาประเนียงเราในแต่เมียนเวจมราวให้เมียนกาเจดังดังใบยกจัดตกดักสดับในประทัวบ้านกับบ้านสดับในประทัวเตชนาเราบอกเปรียบสมาสามพุทธโนให้กับบ้านสำรักในซาตาปัตตพอจับตั้งของปีเปลือมาก็เจแต่โปเรื่อยๆทาสามณะน้องกาวเนาะใบดาเราบอกเนียงเหมือนตอนเมียนสัตย์ที่ขนมประพุทธศาสนาเตก็โดยจีเหมือนตอนบ้านดังก้นเราบอกสามณะได้ขนมเปลมวยโนกับบ้านโปลานถ่าโรยในโกนใส่ใบดาโกนใส่เปลลวกกับโปลถ่าสามณะเปลเพี้ยกับโปลถ่าสามณะเบ่งเจงชมัวสามณะครุเปลเวลียอย่างนี้เมื่อเตยโกนใส่กาขังมุกแต่บ้านเตยจีสามณะให้โกนใส่ปกทรงสัวโกนได้โกนบ้านทวายบายทวายตึกดอลปะปุสามณะต่างออกนุ
ដែលសាមណៈទាំងអស់នោះជាបុគ្គលខ្ជិលច្រអូសមិនពេញចិត្តក្នុងការងារចិញ្ចឹមជីវិតដោយអាស្រ័យអ្នកដទៃដែលបានឲ្យមានសេចក្តីប្រាថ្នាតែអំពីរឿងបានពេញចិត្តក្នុងអាហារដែលឆ្ងាញ់ឆ្ងាញ់ចុះហេតុអីបានជាកូនស្រីស្រឡាញ់សាមណៈនោះនេះគឺជាសំណួររបស់សិទ្ធិបៃតានាងរយនៃជាកូនស្រីក្នុងកាលនោះក៏បានឱកាសដើម្បីសម្ដែងគុណសាមណៈដោយមានបំណងគិតទុកអស់កាលដ៏យូរមកហើយដែរតាំងអំពីបានសម្រេចសោតាបត្តផលមកពេលនោះក៏បានពោលឡើងថាបបិទ្ធបៃតាកាលដែលបៃតាសាកសួរដេញដោលកូនអំពីសាមណៈក្នុងពេលនេះកូននឹងសម្ដែងនៅគុណរបស់សាមណៈដោយបញ្ញាដោយសិលនិងដោយសេចក្តីព្យាយាមបបិទ្ធបៃតាសាមណៈទាំងឡាយមិនខ្ជិលច្រអូសទេពេញចិត្តក្នុងការងារហើយធ្វើនៅការងារតែការងារដែលសាមណៈនោះធ្វើគឺជាការងារដែលបរិសុទ្ធព្រោះហេតុយ៉ាងនេះទើបសាមណៈមិនមានរាគៈទោសៈព្រោះលះបង់នៅរាគៈទោសៈនោះបានព្រោះហេតុដូច្នោះបានជាពួកសាមណៈនោះជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈទាំងឡាយនោះបានកោះរំលើងឬគល់នៃបាបទាំង3គឺលោភៈទោសៈមោហៈបានហើយប្រកបតែកិច្ចការងារដែលស្អាតទៅលះបង់នៅឫសគល់នៃបាបទាំង3នោះបានព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈនោះធ្វើតែកាយកម្មដែលស្អាតវិជ័យកម្មស្អាតនិងមានមនោកម្មស្អាតព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈទាំងនោះប្រសិជ្ជៈនៅមន្ទិលបរិសុទ្ធទាំងខាងក្នុងទាំងខាងក្រៅដូចជាសាំងដែលគេខាត់ហើយទាំងមានចំណែកនៃធัวសដ៏បរិបូរណ៍ព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាសាមណៈទាំងនោះជាពហុសូត្រស្ដាប់ច្រើនទ្រង់ចាំនៅធัวជាព្រះអរិយៈមានជីវិតរស់នៅក្នុងធัวមានចិត្តស្ងប់រងាប់មានសតិព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនសូមញាតិញោមពុទ្ធបរិស័ទតាំងសេចក្តីជ្រះថ្លាក្នុងសាមណៈគឺសាមណៈនេះមិនមែនសំដៅនៅត្រង់ទម្លាកបំពាក់ខាងក្រៅនោះទេតែសាមណៈគឺសភាពនៃមនុស្សយើងធម្មតានឹងឯងទៅថាលោកមានការងារបរិសុទ្ធលោកមានការងារស្អាតលះបង់នៅឫសគល់ទាំង3របស់បាបលោកមានកាយកម្មស្អាតវិជ័យកម្មស្អាតមโนកម្មស្អាតហើយប្រសិជ្ជៈនៅមន្ទិលបរិសុទ្ធទាំងក្នុងទាំងក្រៅហើយមានចំណែកនៃធัวសហើយជាពហុសូត្រស្ដាប់ច្រើនទ្រង់នៅធัวជាព្រះអរិយៈមានចិត្តស្ងប់មានសតិនេះជាសាមណៈតើញាតិញោមងាយរកបានទេសភាពនៃបុគ្គលយ៉ាងនេះសូមញាតិញោមឃើញសាមណៈដោយបញ្ញាចក្ខុកុំក៏បីឃើញសាមណៈដោយចក្ខុវិញ្ញាណដែលអាស្រ័យមង្សចក្ខុធម្មតាឡើយទៅញាតិញោមឈ្មោះថាឃើញសាមណៈដ៏ល្អហើយជាមង្គលដ៏ឧត្តមសម្រាប់ញាតិញោមព្រោះហេតុដូច្នេះសាមណៈដែលញាតិញោមជ្រះថ្លាកុំសម្គាល់ថាជាបុគ្គលមានសម្លៀកបំពាក់ដោយសម្ពុតកាសាយៈជាលក់ដោយទឹកជាប់យ៉ាងនេះយ៉ាងនោះឲ្យសោះតែសាមណៈដែលញាតិញោមជ្រះថ្លាគឺដូចតែបានរៀបរាប់មកហើយយ៉ាងនេះមនុស្សនៅតែជាមនុស្សធម្មតាតែថាបើល្អហើយឈ្មោះថាសាមណៈយ៉ាងនេះឯងហើយតាត្រង់ទ្រង់ភេទអ្នកបួសទ្រង់នៅសីលគុណដ៏ច្រើនតាមពុទ្ធបញ្ញត្តិនោះគឺថាជាឧត្តមភេទហើយត្រង់ពាក្យថាសាមណៈគឺដោយបានជម្រាបបបិទ្ធបិតាពួកសាមណៈទាំងនោះជាពហុសូត្រស្ដាប់ច្រើនទ្រង់នៅធัวជាព្រះអរិយៈមានជីវិតរស់នៅក្នុងធัว
សំដែងនៅអត្តសំដែងនៅធัวព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈនោះជៀសឆ្ងាយចាកមនុស្សទាំងឡាយមានសតិនិយាយដោយវាចាដឹងនៅទីបំផុតនៃទុក្ខមិនរវើរវាយទៅពួកសាមណៈនោះជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈនោះជៀសចេញចាកភូមិស្រុកហើយមិនបានបែរត្រឡប់មើលនៅភូមិស្រុកនោះវិញដោយសេចក្តីកង្វល់និងការជំពាក់ទាក់ទិននោះឡើយព្រោះហេតុនេះទៅពួកសាមណៈនោះជាទីស្រឡាញ់របស់កូនបានសេចក្តីថាសាមណៈដែលបានចេញចាកផ្ទះកម្មភ្នោះបួសជាបព្វជិតដោយការលះបង់នៅផ្ទះសម្បែងគឺមិនបានបែរត្រឡប់មើលបានសេចក្តីថាមិនមានសេចក្តីកង្វល់ឬការជំពាក់ទាក់ទិនបបិទ្ធបិតាពួកសាមណៈនោះមិនបានធ្វើនៅការសន្សំស្រូវអង្គដាក់ក្នុងជង្រុកដាក់ក្នុងដោកមិនបានធ្វើនៅការសន្សំស្រូវអង្គដាក់ក្នុងឆ្នាំងជាដើមនោះទេចិញ្ចឹមជីវិតអាស្រ័យបច្ច័យដែលកើតឡើងចំពោះមុខតែប៉ុណ្ណោះព្រោះហេតុនោះទៅពួកសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈទាំងនោះមិនទទួលមាសមិនទទួលប្រាក់មិនទទួលរូបយៈញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយអាហារសម្រាប់រូបអាហារសម្រាប់រូបគឺបច្ច័យដែលកើតឡើងជាបាយទឹកនំចំណីជាដើមតែប៉ុណ្ណោះក្នុងអត្ថកថាបញ្យល់ថាមិនមានកង្វល់ក្នុងអតីតមិនមានកង្វល់ក្នុងអនាគតញ៉ាំងជីវិតឲ្យប្រព្រឹត្តទៅដោយបច្ច័យដែលប្រកបចំពោះមុខបើជាអាហារបិណ្ឌបាតក៏ជាអាហារសម្រាប់រូបដូច្នេះមិនទទួលទុកដាក់មាសប្រាក់និងរូបយៈព្រោះហេតុនោះទើបសាមណៈជាទីស្រឡាញ់របស់កូនបបិទ្ធបិតាពួកសាមណៈនោះឯងចេញចាកតកូលផ្សេងចេញចាកជនបទផ្សេងហើយមកបួសមានការស្រឡាញ់គ្នានឹងគ្នាព្រោះហេតុនោះទើបសាមណៈជាទីស្រឡាញ់របស់កូនក្នុងពេលនោះសិទ្ធិបិតាក៏បានពោលឡើងថាកូនស្រីបិតាកូនបានជឿនិងគោរពយ៉ាងខ្លាំងក្លាចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃកូនស្រីរយណីកូនបានកើតមកក្នុងត្រកូលគឺបានញ៉ាំងប្រយោជន៍ឲ្យបានសម្រេចដល់ត្រកូលយ៉ាងពិតប្រាកដណាស់ពួកសាមណៈទាំងអស់នោះតើដែលនឹងបានទទួលនៅទេពធិណាទានដែលយើងបានបូជាហើយគឺថាយ៉ាញ់គឺបននោះនឹងបានផលដល់សម្បូរជាមិនខានរយណីក៏បានពោលថាបបិទ្ធបិតាបើបិតាខ្លាចទុក្ខបើបិតាមិនស្រឡាញ់ទុក្ខទេសូមបិតាដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសរណៈសមាទានសិលហើយសូមបិតាបានសម្រេចនៅប្រយោជន៍ចុះម្នាលកូនស្រីបិតាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាសរណៈបិតាសូមសមាទានសិលកូនស្រីបិតាបានសម្រេចប្រយោជន៍ក្នុងពេលនេះហើយក្នុងការនោះគាត់ក៏បានពោលនៅពាក្យជាបន្តទៅទៀតថាកាលអំពីដើមខ្ញុំជាព្រាហ្មណ៍ទៅដោយហៅពងជាព្រំតែឥឡូវនេះខ្ញុំជាព្រាហ្មណ៍សោធយៈបានសម្រេចនៅវិជ្ជា3ដល់នៅវេទបានមុជទឹកគឺការអស់អាសវៈនេះគឺជាគាថារបស់គាត់ចុងក្រោយដែលគាត់បានបួសដោយសេចក្តីសង្វេគចំពោះទុក្ខក្នុងសង្សារវដ្តហើយក៏បានទៅជាព្រះអរហន្តទៅដែលគាត់បានពោលជាគាថាចុងក្រោយដែលមានសេចក្តីថាកាលអំពីដើមខ្ញុំជាព្រាហ្មណ៍ដោយផៅពងជាព្រំតែឥឡូវនេះខ្ញុំជាព្រាហ្មណ៍សោទយៈបានសម្រេចនៅវិជ្ជា3សម្រេចនៅវេទគឺអរិយមគ្គទាំង4បានមុជទឹកគឺការអស់អាសវៈព្រោះមាននិព្វានជាអារម្មណ៍ទេណានិព្វានគឺថាជាអារម្មណ៍ដ៏ត្រជាក់ព្រោះរំលត់នៅគ្រឿងក្តៅគឺកិលេសព្រោះហេតុយ៉ាងនេះជាញោមពុទ្ធបរិស័ទទាំងឡាយសាមណៈទាំងអស់នេះកើតឡើងដោយបដិបទាណាបដិបទានោះក៏គឺសតិប្បដ្ឋាន4នេះឯងសូមញាតិញោមពុទ្ធបរិស័ទទាំងឡាយមានការអប់រំសតិនិងបញ្ញាប្រព្រឹត្តទៅដើម្បីឃើញនៅសាមណៈទាំងបានសម្រេចនៅភាពជាសាមណៈដោយសេចក្តីពិតនេះជាប្រយោជន៍នៃយើងដែលជាអ្នកសិក្សា